đăng thay cái phần tự nôm là bên ngâm cho từ thời cá cái phần cái thay ngập hiu muốn từ ngập hiu thay chi mà lòng mình pi ngay bên ngay màn cái chập lá phần bên cái phần đất cái tinh và tự nôm cái America mà phèp cái phèp bây giờ tập quay bóng cái thay lớp phần tự nôm nhưng giờ để cột giờ thật đã cho mùi năng định xây mà nhẹ chắc sẽ hai cái phần mình làm bốn mình làm ở đó không tục thật tăng mấy ca xây tăng mấy ca từng ở tăng trăm tục từng ở này thay ca này mình cơm hôn năng như đúng cái này thay ca xây cứ phần từng ở tập mấy ca phòng này cái sao phần lập phần việc mà cái do cái là phần từng nôm á cái do tại dương hay mình mấy ca xây mới nó nộp tục chắc hay mình mấy ca xây pi được nhẹ để khai trăm có lại có bậc ha nhưng mình đã hai chương dương biến cái thì hết dương biến này tại vì tại bà xin thì cái đó thay dương biến bên America xây phải thay dương biến cái chất mua dương hai kia ai dương thay cài. Resmay, 26, has worked at a KTV in Phnom Penh for about 6 years. She says it's the same for all women who work at KTVs or beer gardens. Bosses prohibit them from having a child if they want to keep working. Bà xin chỉ miền trong cái ai chốt cái ai dân thương một thời tơ bà xin giờ miền sẽ chật dư dương trong dòng mà chơi gặp ai nhưng trong tục nhưng mà nhận đằng này còn ta bà xin để dân miền cứ kẹt ai thay cai dân ai kẹt mơ đã nghe tha miền sợi trai vây khmei nơi không bị say nắng đại chỉ vây để qua thời miền của xa vây bà to púi bàn tay mình miền nó nam nè đại miền tây púa đại thời ca là nắng là hội đam miền tây púa hay tụi ban lồng hai miền tập hiệp 50% nô tệ bộ đại sa ta tầm miền tây púa cái aspa cùng. After the 1991 Paris Peace Agreements, Cambodia came under the UN's temporary administration. The global organization and its troops brought a new style of living and entertainment to Cambodia. ពីឆ្នាំ1993មកពេលដែលប្រទេសកម្ពុជាយើងទទួលបានមានការចុះហត្ថលេខាលើកិច្ចព្រមព្រៀងទីក្រុងប៉ារីសពេលនោះហើយវិស័យសេវាកម្មកំសាន្តក៏កាត់ឡើងពេលនោះដែរពីព្រោះដោយសារតែមានអន្តៈបើយើងកលេចមើលត្រឡប់បកក្រោយវិញគឺមានអន្តៈកើនឡើងមកស្រុកយើងដោយសារតែមានការបោះឆ្នោតលើកទី1នៅស្រុកយើងពេលនោះអញ្ចឹងសេវាកម្មកំសាន្តហ្នឹងកើនឡើងតាំងពីឆ្នាំ1993ម៉េះមានតាំងពីគ្រាន់តែពេលនោះមិនសូវមានជារូបភាពការ៉ាអូខេពាក្យច្រើនគឺមានជារាំងកាសាលមានជាក្លឹបហើយភោជនីយដ្ឋានយើងមើលឃើញថាក្នុងឆ្នាំប្រហែលជាឆ្នាំ2000មានការកើនឡើងច្រើនតាមរយៈមាន model ថ្មីរបៀបនៃការបើកអាជីវកម្មសេវាកម្មកំសាន្តហ្នឹងមានដូចជា beer garden កើនឡើងច្រើនការ៉ាអូខេហើយមានកន្លែងខ្លះមានជាកញ្ចប់តែម្ដងមានតាំងពី hotel ការ៉ាអូខេ massage ហើយនិងភោជនីយដ្ឋានគឺនៅក្នុងនឹងជាកញ្ចប់តែម្ដងហើយដល់ពេលមកដល់ឆ្នាំ2018មានការកើនឡើងផ្នែកសេវាកម្មផ្នែក massage ហើយនឹងការ៉ាអូខេស្តង់ដារធំតែម្ដង According to the Tourism Ministry, in March 2020, Cambodia had 1,293 entertainment venues, including 1,084 KTVs, 109 clubs and discos, 16 nightclubs, and 84 beer gardens, employing about 18,381 Cambodian people. Tepalin says society looks down upon women who work in the entertainment sector, and their bosses violate their rights. ក៏ម្ចាស់ហាងតែងតែយើងអាចនិយាយថាទុកពួកគាត់ឬក៏មើលមកពួកគាត់នោះវាគ្រាន់តែជាលក្ខណៈឧបករណ៍នៅក្នុងការតាក់ទាញអតិថិជនទេគេធ្វើអីក៏ដោយគេគិតទៅលើរឿងការជំនួញរបស់គេហ្នឹងមានប្រសិទ្ធភាពជាជាងគិតអំពីមនុស្សអញ្ចឹងនៅពេលដែលជំនួញគេមានប្រសិទ្ធភាពបានគេជោគជ័យអញ្ចឹងគេដែរគិតថាតើមើលមកតម្លៃជាកម្មករយោជិកនឹងបែបមិនទេបើយើងមើលទៅដូចជារូបភាពទេសកលសម័យទំនើបអញ្ចឹងរីឯរឿងបញ្ហាសុខភាពសុវត្ថិភាពនៅកន្លែងធ្វើការយើងមើលឃើញ
ប្រព័ន្ធការពារសុខភាពសុវត្ថិភាពរបស់ពួកគាត់ហ្នឹងក៏អត់មានដែរឧទាហរណ៍ដូចជាពេលគាត់មានផ្ទៃពោះក៏អត់ត្រូវបានគេការពារទៅតាមផ្លូវច្បាប់ដែរបើទោះច្បាប់និយាយអំពីការការពារស្ត្រីពេលមានផ្ទៃពោះក៏ដោយប៉ុន្តែនៅក្នុងវិស័យសេវាកម្មកំសាន្តហ្នឹងត្រូវបានគេផាត់ចេញពីប្រព័ន្ធការពារឬក៏អត្តការកិច្ចការងារហ្នឹងអត់សូវបានចុះទៅត្រួតពិនិត្យតាមដានវាតម្លៃការអនុវត្តតាមផ្លូវច្បាប់របស់នយោជកទេ As a result, women who work in the entertainment sector face a difficult choice if they become pregnant. Continuing to work means they need to have an abortion. Resme said she's had 2 abortions. ពីរដងចាដំបូងខ្ញុំយកចេញមួយសាម៉ាក់ខ្ញុំយកជួយខ្ញុំមួយសាអាហ្នឹងមួយខែជាតែទៅពេលខ្ញុំយកក្រោយនេះវាចូលចិត្ត4ខែគឺធំវាស្មាក់ទុកវាយកដែរវាដោះឯដោះជើងខ្ញុំយកភ្លាមខ្ញុំទៅស្អំតកហើយលាបទៅមកដល់ផ្ទះមួយទឹកក្តៅមួយហើយលាបលុយដូចយើងខ្ចីចឹងលាបលុយហើយស្អែកឡើងបើខ្ញុំមានកម្លាំងខ្ញុំទៅខ្ញុំហ្នឹងតែ2ថ្ងៃខ្ញុំធ្វើការតែធ្វើការលើកឡើងធម្មតាហើយអត់ឲ្យគេដឹងចឹងណាអត់ចង់ឲ្យគេដឹងថាយើងទៅចេញហើយអត់ហូបស្រាបានតិចអត់ដាក់តកវាខ្លាចវាចុកទៀតពួកអីការខ្ញុំតែខ្ញុំយកចេញហើយនឹងអត់បានលេបថ្នាំខ្ញុំចូលភ្ញៀវទៅខ្ញុំហូបស្រាទៅវាប៉ះពាល់យកបានហូបថ្នាំដែលគេឲ្យយើងចឹងវាចុកខ្ញុំមិនដែរមកខ្ញុំចុកមកទៅហើយនៅបកាច់មកហើយដល់ណាយំហើយខ្ញុំមកបងលុយទៅផ្ទះទៀតដល់ពេលទៅមកខាក់ខ្ញុំគេចិត្តល្អដែរគេចិត្តល្អគេយកអាទឹកថងមួយហ្នឹងគេដាក់តកកណាម៉ៃគេយកមកស្អំឲ្យខ្ញុំដល់អញ្ចឹងវារៀងធូរខ្លាំងវារៀងធូរមិនធូរខ្លាំងវាធូររៀងមកល្មមអញ្ចឹងខ្ញុំទៅលេបថ្នាំខ្ញុំទៅឆុងមីហូបហើយមកខ្ញុំលេបថ្នាំកុំឲ្យវាខូចស្ពះ Sapal, 32, used to work as a KTV manager and has worked at a beer garden since 2016. She says that once a month her workplace asked all women to take a pregnancy test. គេបានប្រាប់ខ្ញុំពីពីមុនណាបើសិនណាយើងក្នុងខែហ្នឹងយើងធ្វើការប្រាក់ខែប្រហែលហើយប្រទេសផលិតគឺយើងមានគឺប្រាក់ខែគេអត់បើកឲ្យយើងទេគេក្នុងប្រជុំយើងនឹងអត់បើកប្រាក់ខែយើងទេប្រជុំយើងហ่าបើកប្រាក់ខែចាពួកគេបានប្រាប់យើងពីមុនដែរតែបើយើងធ្វើមិនដូចយើងមានអញ្ចឹងគឺគេប្រជុំយើងអញ្ចឹងទៅសិក្សាកាត់យកចេញពីវាដល់អត់បានចាំឆ្នាំ Sapal now has 2 children, whom she is raising herself after a divorce 2 years ago. Sremek, 32, has worked in the entertainment sector since 2001. She says she never had an abortion because she knows the problems she would face. When she became pregnant, she quit work. She says she is afraid to have an abortion after her friend had an incident. ចាហើយពូម៉ាក់ខ្ញុំម្នាក់គាត់កូនដូចជាម៉ា4ខែគាត់ដឹងថាកូននឹងប្រហែលខែគាត់ទៅទិញថ្នាំខ្ញុំជូនគាត់ទៅទិញថ្នាំហើយខ្ញុំជែកសួរគាត់ថាហើយប្រហែលខែហើយតែមើល72ខែបើ72ខែអញ្ចឹងហើយលេខថ្នាំតម្លាក់បានតែបើលើសហ្នឹងអត់បានទេគ្រូថ្នាក់ខ្លួនឯងវាក៏ហៅខ្ញុំថា2ខែតាមពិតកូន4ខែពេលហើយតម្លាក់ហើយអត់ទាន់ធ្លាក់អីកូនហ្នឹងតែពេលហើយវាទៅកន្លែងធ្វើការប្រាប់តកែថាតម្លាក់ហើយហីចុះអត់ទាន់ធ្លាក់ណាតែពេលពងចូលបន្ទប់ក្រៅខេជាងរត់ចូលទឹកមានណាធ្លាក់កូនក្នុងបន្ទប់ទឹកក្រៅខេហ្នឹងហ្មងហើយគេថាចង្រៃគេមុនលោកមុនអីមកសូត្រមុនណាហ្នឹងហើយគាត់ថាធ្លាក់នៅបន្ទប់កន្លែងគេរស់ស៊ីចឹងគេថាចង្រៃហើយមករយៈហ្នឹងមកវាកម្មកោសវាចេះតែអត់មានភ្ញៀវចឹងវាឆុងនឹងចឹងដែរគេថាពុកម៉ាក់ខ្ញុំមិនចង្រៃ The Planning Ministry's Demographic and Health Survey for 2014 says 12% of women aged 15 to 49 have had an abortion. Most who have had an abortion live in Phnom Penh or in Banteay Meanchey province, near the Thai border, the survey says.
Some 61.4% have had an abortion in a hospital, 1% used traditional means, and 7.6% got help from a friend or a relative. 30% did the abortion themselves, according to the survey. Pung Chungtima, Director of Clinical Service at the Reproductive Health Association of Cambodia, says having an abortion without a doctor involved can be life-threatening. ស្ត្រីខ្លះគាត់បន្ទាប់ពីធ្វើការរំលូតទៅគាត់អាចនឹងមានការធ្លាក់ឈាមរយៈពេលយូរចាហើយស្ត្រីខ្លះទៀតគឺគាត់អាចនឹងមានការសល់ចាសល់នៅសំណល់ដែលនៅក្នុងហ្នឹងបានន័យថាធ្លាក់មិនអស់ឬក៏យើងបូមសម្អាតមិនស្អាតវាអាចនៅមានសំណល់នៅក្នុងហ្នឹងដែលធ្វើឲ្យស្ត្រីនឹងមានការធ្លាក់ឈាមចាហើយក្រៅពីនេះវាអាចមានផលវិបាកដ៏កម្រណាគឺដោយសារមានការរបួសចាការរបួសនៅលើសួរស្បូនយើងនឹងឬក៏របួសនៅលើសរីរាង្គនៅក្នុងពោះដែលភាគច្រើនគុណវិបត្តិទាំងអស់នេះឬក៏ផលវិបាកទាំងអស់នេះច្រើនតែកើតមាននៅលើអ្នកដែលមិនបានទទួលការបណ្ដុះបណ្ដាលត្រឹមត្រូវឬក៏មិនទៅមានបទពិសោធន៍ចាហើយនឹងចុងក្រោយគឺផលវិបាកចុងក្រោយគឺមានការករោគប៉ះសិនបើការធ្វើការរំលូតនឹងមិនធ្វើទៅតាមបច្ចេកទេសត្រឹមត្រូវស្ត្រីអាចប្រឈមមុខទៅនឹងការករោគក្រោយពេលរំលូតនឹងចាកោរោគហ្នឹងជាអ្វីទៅនោះការករោគហ្នឹងគឺស្ត្រីនឹងអាចនឹងបន្ទាប់ពីរំលូតនឹងហើយគាត់អាចមានទៅជាក្តៅខ្លួនចាមានគ្រុនក្តៅខ្លួនហើយវាទៅញាក់អីអញ្ចឹងទៅដែលថាមេរោគហ្នឹងវាអាចសាយភាយទៅនៅក្នុងខ្លួនចាធ្វើឲ្យស្ត្រីនឹងគាត់មានបញ្ហាសុខភាពធ្ងន់ធ្ងរហើយបើយើងព្យាបាលមិនបានទាន់ពេលវេលាទេគឺអាចនឹងគ្រោះថ្នាក់ដល់ជីវិតក៏បានដែរ Why do all the owners tell staff to take pregnancy tests every time business is slow? Soi On, 32, a beer garden waitress, says. គេថាហាងគេលក់ដាច់ចឹងមកយើងមានកូនមេជាថ្ងៃហាងគេខ្ញុំចូលដំបងតែខ្ញុំមកនៅហាងកន្លែងហ្នឹងណាខ្ញុំនៅក្បាលខ្នងនេះចូលដំបងបាច់អង្គអំបិលដុតកណ្ដាលយើងកន្លង មានកូននៅក្នុងកន្លែងក្រៅអូខេគេថាស្អីថ្ងៃគេមិនឲ្យមានមនុស្សមានកូនមានចៅនៅក្នុងកន្លែងហាងគេទេហ្នឹងគេសង្កត់លើគាត់ដូចរបៀបជន់ពលកម្មគ្នាចង់បានកូនគាត់មិនឲ្យមានដូចថាវាស្ងាត់ក្នុងហាងរស៊ីគេមនុស្សស្រីភ្នែក4ស្រីថ្ងៃអញ្ចឹងណាហើយគ្នាចង់បានបើមិនបើគ្នាទុកក៏វាអត់មានការងារធ្វើ យើងអាចនិយាយថាជំនឿមួយទៅអាក្រក់ព្រោះយើងមើលឃើញថ្លឹងថ្លែងទៅខុសគ្នាថាពេលដែលគ្រួសារគាត់តកែហ្នឹងគាត់មានកូនគឺគេសាទរបែបមួយជាវិជ្ជមានរបស់គេតែដល់ពេលកម្មករយោជិកជាស្ត្រីនៅក្នុងវិស័យសេវាកម្មកំសាន្តហ្នឹងពេលដែលមានកូនគេចាត់ទុកថាមិននាំលៀបសំណាងដល់គេចុះគាត់ខាងនោះក៏មានប្រពន្ធជាស្រីដែលមានកូនផ្ដល់កំណើត ទៅឲ្យគ្រួសារគាត់ដែរតាសមាជិកថ្មីទៅដល់គ្រួសារគាត់ដែរតាប៉ុន្តែចុះហេតុអីបានជាស្ត្រីក៏គាត់ត្រូវការផ្ដល់កំណើតឬក៏សមាជិកថ្មីមកក្នុងគ្រួសារគាត់មកក្នុងសង្គមយើងដែរ Speaking to garment workers in Phnom Penh Tamai's Special Economic Zone on November 22nd, 2017, Prime Minister Hun Sen said, មានប្រាក់វាវត្តចំនួន 120% តែត្រូវអនុវត្តឲ្យខាងតបាក្នុងនោះបេឡាជាតិសន្តិសុខសង្គមត្រូវបង់ 70% និងនៃយុទ្ធបង់ 50% ដូច្នេះកង្វល់របស់ក្មួយតាក់ទិនជាមួយនឹងបញ្ហាពេលសម្រាប់កូនក៏ត្រូវបានដោះស្រាយជាមួយនឹងការកំណត់ធ្វើឲ្យប្រកប ជាមួយនឹងការបានជួបសម្រាប់រយៈពេល 3 ខែហើយដែលមានវាវត្ត 120% បន្ថែមពីលើនោះរាជរដ្ឋាភិបាលក៏នឹងត្រូវបានផ្ដល់ប្រាក់ជាកម្មវិធីសាច់ប្រាក់សម្រាប់កម្មការនីឆ្លងពីចាប់ពី0ម៉ោងថ្ងៃ 1 ខែមករាតទៅពេលនោះរាជរដ្ឋាភិបាលនឹងផ្ដល់សាច់ប្រាក់ជូនកម្មការនីដែលឆ្លងទៅលើ ឆ្លងបានកូនមួយបាន 40 ម៉ឺនរៀលស្មើនឹង$100
ban côn pi cứ ban pan sập bờn rìa côn plo pi ban pan sập bờn rìa ai côn plo bay cứ ban buổi liên pi san điêu pi rọ năng ban buôn liên rìa pi hồn sai. According to this, if a woman loses her job during pregnancy, she also loses maternity benefits of 120% salary for 3 months, as well as the bonus. បញ្ហារឿងធំផុតហ្នឹងគឺបាត់បង់ចំណូលមួយសំខាន់ណាស់ពីព្រោះពេលដែលគាត់ធ្វើការយ៉ាងណាមិញគាត់មានចំណូលខ្លះព្រោះបើសិនជាអញ្ចេះបើសិនជាប្តីតែម្នាក់រត់វាដូចយើងបាត់ដៃឆ្វេងមួយដៃស្ដាំមួយចឹងណាចឹងយើងពឹងតែចំណូលពីគ្រួសារម្នាក់វាធ្វើឲ្យប៉ះពាល់ទៅដល់ភាពរីកចម្រើននៅក្នុងសមាជិកគ្រួសារតែកាលណាពលរដ្ឋក្រីក្រក៏វាប៉ះពាល់ទៅដល់សង្គមមួយដែរចាហើយទី2ពាក់ព័ន្ធទៅនឹងការឧបត្ថម្ភកូនទៅរៀនព្រោះអ្នកខ្លះគាត់មានកូនហើយគាត់មានលទ្ធភាពនៅក្នុងការឧបត្ថម្ភកូនទៅរៀនធ្វើឲ្យកូនបងមួយចំនួនហ្នឹងត្រូវសម្រេចចិត្តឈប់ដើម្បីទៅធ្វើការហើយជួយម្ដាយដែលពពោះឬក៏ជួយឪពុកដែលកំពុងតែមានបញ្ហាផ្នែកសេដ្ឋកិច្ចហ្នឹង On December 18, 1979, the UN adopted the Convention on the Elimination of All Forms of Discrimination Against Women. Cambodia became party to the convention on November 14, 1992. Article 11, Section 2 stipulates a commitment to prohibit, subject to the imposition of sanctions, dismissal on the grounds of pregnancy or of maternity leave, and discrimination and dismissals on the basis of marital status. Article 182 of Cambodia's labor law further demands, in all enterprises covered by Article 1 of this law, women shall be entitled to a maternity leave of 90 days. After the maternity leave, and during the first 2 months after returning to work, they are only expected to perform light work. The employer is prohibited from laying off women in labor during their maternity leave, or at a date when the end of the notice period would fall during the maternity leave. Article 7 of Prakas 194, released in August 2014 by the Labor Ministry, says no individual can impose forced labor on entertainment workers, including forcing or using means to force entertainment workers to work overtime, drink alcohol, use drugs or abortion, etc. Labor Ministry Deputy Director of Inspections, Kam Bunchian, says the Prakas is the law that directly applies to this sector. អញ្ចឹងប្រកាសលេខ194នេះគ្រាន់តែជាប្រកាសមួយដែលចង់មានន័យថាផ្ដោតណាដោតជាសំខាន់ទៅលើផ្នែកសេវាកម្មសានហ្នឹងមានអីខ្លះគឺនិយមន័យនៅក្នុងប្រកាសហ្នឹងហើយប្រការ2គេបញ្ជាក់ច្បាស់ហើយប្រភេទសេវាកម្មសានគឺយើងមានន័យថាជាក្រុមហ៊ុនផលិតឬក៏បោះលក់ដុំលក់រាយសន្តាគារផ្ទះសំណាក់ភោជនីយដ្ឋានណាដែលបម្រើឲ្យផ្នែកសេវាកម្មសាន នេះយើងចង់បញ្ជាក់អញ្ចឹងណាអញ្ចឹងបញ្ហាទាំងអស់នេះកម្មករនិយោជិតដែលធ្វើការនៅក្នុងប្រភេទនេះត្រូវបានមានន័យថាជាចំណុចអតិភិបមួយដែរដែលច្បាប់បញ្ជាក់បន្ថែមមានន័យថាយើងផ្ដោតទៅលើគាត់បានន័យថាអញ្ចឹងយើងយកចិត្តទុកដាក់ទៅលើស្ត្រីក៏ដូចជាកម្មករនិយោជិតនៅផ្នែកនេះ VOD sent letters seeking a response to 3 national institutions: the Human Rights Committee of Cambodia, the Women's Affairs Ministry, and the Labor Ministry. Only the Labor Ministry responded. The Human Rights Committee said they do not work on women's rights and asked reporters to contact the Women's Affairs Ministry, which has not responded. Question: are you aware that the rights for women to have children have been violated in the entertainment sector? Some women in this sector say that when they become pregnant, their employers will fire them if they don't have an abortion. Bunchian of the Labor Ministry's Inspections Department responds that the department acknowledges the issue, but they don't have enough evidence to push the owners because the victims do not provide information to ministry officers. អ្វីដែលបងអូនលើកឡើងនេះយើងដឹងដែរថាកន្លងមកបងប្អូនកម្មករនិយោជិតយើង
អ្វីដែលជាបទពិសោធន៍របស់ខ្ញុំតាមរយៈការចុះក៏ដូចជាការបណ្ដុះបណ្ដាលនៅតាមសហគ្រាសស្ថានគឺគាត់នៅមានកម្រិតមួយមានន័យថាខ្វះភាពម្ចាស់ការបាទមានន័យថាគាត់គិតណាគិតដោយខ្លួនឯងអញ្ចឹងតាមពិតអត់ទេច្បាប់បើកទូលាយមានថាយើងមានសិទ្ធិស្មើគ្នាណាមានសិទ្ធិស្មើគ្នារវាងកម្មករចិត្តនិងយុវជន He says victims should be open with the ministry and pave the way for ministry officers to intervene and take measures against the owners. ខ្ញុំអត់បានស្រង់នេះទេគ្រាន់ថាយើងធ្លាប់មានចាត់វិធានការបាទចាត់វិធានការទៅលើប្រភេទជាភោជនីយដ្ឋានជាក្លឹបកំសាន្តខារ៉ាអូខេបាទហើយចំពោះការបញ្ជូនទៅនោះគឺមកដល់ពេលនេះចំពោះប្រភេទសហគ្រាសនេះគឺយើងអត់ទាន់មានបានបញ្ជូនទៅតុលាការទេមានប្រភេទសហគ្រាសផ្សេងដោយសារអ្វីដែលយើងដាក់កំណត់យើងពិន័យគាត់ទៅមានន័យថាគាត់គោរពគាត់មកបង់ប្រាក់ផាកពិន័យនៅក្រសួងបានន័យថាគាត់ទទួលការពិន័យឲ្យគាត់នឹងកែប្រែអ្វីដែលយើងមើលចំណុចខ្វះចន្លោះដោយសារបងប្អូនទេណាមានន័យថាជួនកាលគាត់យល់ថាសិទ្ធិដែលគាត់មានហ្នឹងគាត់អត់អាចទៅរួចអញ្ចឹងអ្វីដែលក្រសួងមានគឺយើងបើកទលាចាំទទួលទាំងអស់រាល់បញ្ហាដែលកើតឡើង According to Article 14 of the Abortion Law of 1997, any person who compels a woman to have an abortion or causes her an abortion shall be punished from 1 to 5 years in prison. If such compulsion of the pregnant woman to have an abortion or which causes her an abortion, which resulted from a chronic disease, disability, or death, shall be subject to punishment from 5 to 10 years in prison. Though Cambodia is party to the UN Convention and has many laws to support it, a civil society organization says none of it seems to have any influence on owners in the entertainment industry. Jim Chung-niang, Secretary General of the Cambodian NGO Committee on SIDA, says that a process in which the Labor Ministry waits to take action in the courts will make things worse, as it makes authorities appear not to be on the victim's side. នេះមួយចាមួយទៀតជួនណាពេលខ្លះគឺអាជ្ញាធរគាត់តែងតែធ្វើការដោះស្រាយគាត់អត់យោងទៅលើផ្នែកច្បាប់ទេចាជួនណាក៏យោងទៅលើមនោសញ្ចេតនាហើយនឹងទម្លាប់ដែលគាត់ធ្វើកន្លងមកណាចាអញ្ចឹងហើយបានជាធ្វើឲ្យការអនុវត្តច្បាប់របស់យើងហ្នឹងគឺអត់មានប្រសិទ្ធភាពគ្រប់គ្រាន់ទៅលើការដោះស្រាយជនរងគ្រោះហ្នឹងយន្តការដែលរដ្ឋាភិបាលគាត់ចាំតែរងចាំតែទទួលបណ្ដឹងពីជនរងគ្រោះបែបនេះគឺវាអត់មានប្រសិទ្ធភាពនៅក្នុងការទប់ស្កាត់កុំឲ្យមានបញ្ហាហ្នឹងកើតមានទៅថ្ងៃមុខទៀតទេចាព្រោះរដ្ឋាភិបាលគាត់បើកាតព្វកិច្ចរបស់គាត់គឺគាត់ត្រូវតែធានាថាទាំងស្ថាប័នរដ្ឋទាំងស្ថាប័នសហគ្រាសឯកជនហ្នឹងគឺអត់អាចធ្វើអីមួយដើម្បីរំលោភបំពានទៅលើសិទ្ធិស្ត្រីឬមួយក៏ប្រព្រឹត្តការរើសអើងទៅលើស្ត្រីអញ្ចឹងឯងចាអញ្ចឹងរដ្ឋាភិបាលគួរតែចាត់វិធានការណាដែលសមស្របចាឬមួយក៏ជាទៀងទាត់ណាមួយដើម្បីពិនិត្យមើល She says the government should be able to get to the root of the problem, including why victims are afraid to fight against the abuse. ខ្ញុំគិតថារដ្ឋាភិបាលគាត់គួរតែស្វែងយល់អំពីឥទ្ធិពលចិត្តសង្គមទៅលើជនរងគ្រោះថាតើនៅពេលដែលគាត់ខ្លាចជាជនរងគ្រោះដោយសារតែការរើសអើងនឹងហើយតើមូលហេតុអីហើយណាមួយឬគោលអីដែលគាត់មិនធ្វើការប្តឹងផ្តល់